សម្តេចប៉ាវ្រង់ស៊ីស្កូមានបន្ទូលថាអំពើបំពានភ្លើភេទកុមារគឺជាបញ្ហាបារម្ភដែលកំពុងតែកើតមាននៅក្នុងសង្គមទូទៅនៅលើពិភពលោកនេះ Vatican News បានរាយការណ៍ថានេះគឺជាបញ្ហាមួយដែលសម្តេចប៉ាវបានលើកឡើងនៅពេលដែលទ្រង់បានជួបប្រតិភូនៃគណៈកម្មការបណ្ដុះបណ្ដាលនិងស្រាវជ្រាវអាមេរិកឡាទីនដើម្បីការពារអនិច្ចជនកាលពីពេលថ្មីៗនេះនេះឱកាសនោះសម្តេចប៉ាវក៏បានរំលឹកនៅភាពរីកចម្រើនរបស់ព្រះសហគមន៍កាតូលិកនៅក្នុងការចូលរួមលុបបំបាត់នៅបញ្ហាបំពេញភ្លើភេទកុមារហើយក៏ឆ្លៀតពេលនោះជំរុញឲ្យអស់អ្នកដែលពាក់ព័ន្ធនានាបន្តសកម្មភាពដើម្បីការពារនៅអស់ជនដែលងាយរងគ្រោះជាពិសេសគឺកុមារសម្តេចប៉ាវបានបន្ទូលថាសកម្មភាពបំពេញភ្លើភេទនេះវាបង្កផលប៉ះពាល់ទាំងអស់ទាំងព្រះសហគមន៍និងសង្គមនានាដូច្នេះគ្រប់គ្នាមានភារកិច្ចចាំបាច់ដើម្បីនឹងបន្តយកចិត្តទុកដាក់ហើយលើកកម្ពស់កម្មវិធីថែទាំនិងយកចិត្តទុកដាក់ចំពោះអនិច្ចជននានាផងដែរ